ราเบียกัมพูชีสราเบียจีมหนพิจิตสมัยเจริญเนี่ยแต่ศาสนาจีบันต้อนปอร์มินเศรษฐกิจจากปอร์มินจีดำบงคือเนี่ยจุดนี้บานเลิกลางทาประจับเชียซาแกมเนี่ยก้มหนึ่งปอร์มินเชียบานช่วยอภิวัตกัมพูชีจานแต่งขณะเศรษฐกิจตำแหน่งตำแหน่งของสังคมแต่งขนมสหกรณ์มูลฐานรัฐาเกียซันเวปักมันมีเรียบจำสิการสลามมวยสไดปีกาปราบปรามเจ็บเชียซาแกมนิคมหนึ่งปอดเมียเชียสำหรับการพิวัตรกล่าวมาทับได้เพียบโลกเรมอนสมาชิกกรมปรึกษาพิบ้าองค์การจิตสถานบางตุลีสิการสลามนี่คือเรียบจำล้างของกรมน้องดอกก้ามีการพิษาทัตตาเจ็บเชียซาแกมนิคมปอดเมียเชียแต่บานปราบปรามโดยได้สำหรับการพิวัตรในตามสากลจะโลเรมอนบานมีประสาในขนมสิการสลานิท่าประปวนประจับชีบานดาตัวนิติอย่างสำคัญในขนมสังคมกัมพูชีสับไงหากในขนมนุ่มมันท่าแต่อยู่จนสบายแต่เนี่ยนโยบายกับบานปราบปรามใบสไปโรการความตรอของได้จะโลกกับบานบันทามที่พกนาท่าปฏิกัมพูชีมีเนี่ยปราบปรามอินเทอร์เน็ตประมาณ30%ในประเทศปรสรบดาวในขนมมวยง่ายจะคือมีเนี่ยปราบปรามอินเทอร์เน็ตมวยไซน์เนี่ยเนี่ยปราบปรามเฟซบุ๊กไว้มีประมาณเชียมวยเรียนเนี่ยเนาะเจ้าสไลจำนารีนิยกาปฏิบัติองค์การจิตสถานบ่าวตุลีมีประสาทาประจัยวิจีสาแกมในกรมหนังปอดมีวิจีคือจิตเปลี่ยนจำลองสำหรับการอภิวัตเศรษฐกิจสังคมหนังกาประสาทจะตรงเส้นที่ทองได้จากปอดมีจีบันโตคือกระสูสาการอะไรจากกระสูสาการหนังองค์การใจแก่ระบาดจุดปนจุดรุ่งเอามาจากสากเรทนโต้หนึ่งหมดชุ่มโยดดังอัมพีทาประยาวในประปวนเป็นชัยกรมหุ่นลำใบโยกเตอปงเรื่องสากเรระบาดปุกเกบุชมณฑลผลิตภัณฑ์ในกัมพูชีระบบกระทรวงอุตสาหกรรมรายหนึ่งธรรมปุล MIME สหการจมวยหนึ่งตีพนักงานสหปฏิบัติการอันตรจิตระบบประติจปนได้ให้กัดทาใจกาบานรีบจอมสขาสลาสได้ปีประปอนวินิจฉัยกรมหุ่นเจาะเพื่อเอาประสาลังในธุรกิจระบบสหกฤษทนโตหนึ่งมัดชุมได้ประพฤติในไงประหอนี้ในสันทากีพนมปิงสขาสลานี้เพื่อล้างดำใบเอามาจากสหกฤษทนโตหนึ่งมัดชุม SME ยกดังอัมพีสาระสำคัญในประปอนวินิจฉัยกรมหุ่นสำหรับยกเตออนุวัตขนมสหกฤษระบบคลูนมวยเป็นเตี้ยสขาสลานี้ก็ดำใบเตะตีมาจากสหกฤษทนโตหนึ่งมัดชุมในกลุ่มโรงระบบใจกาขนมกาจูร่วมสารระบองปินเนตสหกฤษระบบปุเกตามสิกได้ประกาศปรมีนบักหางถาจับตั้งปีค่ายมิถุนาชนปีปอนดับเบยองค์การใจกามีนกลุ่มโรงปีชนดับเบยพอดอลปัจจัยกเตดอลมาจากสหกฤษทนโตยมัดชมดับเบยเพื่อเอาการกรุบกรองสหกฤษมีนสตองดาจบหล่อกลุ่มโรงนี้มีนการสำรบสำรวจโดยมีเชิดมาโดยผลิตภัณฑ์ในกัมพูชีระบบกระทรวงอุตสาหกรรมรายหนึ่งธรรมปุลอาเกณฑ์นิยมในอาเกณฑ์นิยมทานอุตสาหกรรมในกระทรวงอุตสาหกรรมรายหนึ่งธรรมปุลไอจะดำไม่สัตธิราบานมีนประสาบรรทบปีบางสขาสลาธาวิสัยสหกฤษทนโตหนึ่งมัดชมในกัมพูชีหนึ่งมีนปัญหาประชมจราปัญหายังจราตีมวยเป็นปัญหาเศรษฐกิจบ่ยังเศรษฐกิจโยบายเศรษฐกิจบ่ยังทำไมยังมันโดยประเทศที่จัดค้างที่สสารเพียบอยู่เฮยจังแต่เศรษฐกิจที่มีเพียบจัดตุ้มนะที่เป็นวัดอยู่เฮยปัญหาที่ปีคือการปัญหาตัวบ่หาวิสัยธุรกิจบ่ยังแต่มันน้องคือหลุดวิอรุ่ยสะเกยยังเพียรร้อนกอดโรซีจีระเบียบครูซาแต่มีจุ่มนงครูซากอดโกนใจต่อโกนต่อเจ้าจังนะจังเตอร์เวียเหมือนแมนจีระเบียบโรซีตามแบบเป็นกิจกรรมตามแบบสมัยทำไมเนิบสมัยสกอร์เป็นกิจกรรมไม่จังเตอร์แบบนั้นเกี่ยวกับอุปสรรคมือทนเทงได้ปัญหาที่ใบคือประธานธุรกิจบ่อยืงสองไงนี้เป็นอุปสรรคเจริญในจำพวกสักเกยยืงนำไปกวาดริจมรานเชียนปีขนาดโตจิครูซานั่งเตอขนาดไมโครนั่งเตอขนาดโตหนึ่งชุ่มนั่งพวกนั่งสักเกยมือมุ้ยเบียđã bị miền Cam bọt bao bì chỉ chấm hiền đó nằm ở salon nằm cao bị nằm cao chập đầu nằm bông từ đầu nằm cao đi rụt loต่อปีรอหายนั่งเตยดำหนักกาวจีกรมพลเชียดต่อปีกรมพลเชียดเตยจีกรมพลอ่อนตะเชียดแค่อ่อนตะเชียดตุ่มในกิจกรรมนั้นจังมีดำหนักกาวจังเตยยืงรัฐบาลยืงในมีกว่าขัดหัดจาในนองการช่วยกวาดฉลองปีดำหนักกาวมือดำหนักกาวมือหนึ่งจังจีอุปสรรคจังนั้นให้อุปสรรคสิ่งนี้นั่นคือการจองสปอนเซอร์เพียบเนี่ยเรื่องสากเรียยืงก่อนเรื่องเพียบนี้ได้สากเรียยืงกว่ายืงตัวสปอนเซอร์ยืงนะตัวเตยก่อน
bà thà cònประกวดនេះគាត់ប្រកួតយកស្លាប់រស់ហើយដូចខ្ញុំថាអញ្ចឹងគាត់អត់បានគិតថានឹងជាដៃគូគ្នាទេគាត់អត់បានគិតថាឧទាហរណ៍ថាគាត់រស់ស៊ីលក់គ្រឿងបន្លាស់អញ្ចឹងគាត់អត់បានគិតថាអ្នកដែលរស់ស៊ីគ្រឿងបន្លាស់ក្បែរគាត់ហ្នឹងជាដៃគូរបស់គាត់ដែរទេគាត់ភ្លេចគិតថាបើគាត់បើកកន្លែងលក់គ្រឿងបន្លាស់តែម្នាក់គាត់ណាម្ដុំហ្នឹងអត់មានណាសោះមានតែគាត់មួយគាត់អត់មានអ្នកទៅទិញដែរបើមនុស្សទៅទិញច្រើនដោយសារម្ដុំហ្នឹងគឺនាំគ្នាប្រមូលលក់គ្រឿងបន្លាស់គ្រប់គ្នាយើងនាំគ្នាទៅម្ដុំហ្នឹងទៅដូច restaurant អញ្ចឹង restaurant យើងខ្វះការសហការគ្នាពិតមែនតែខ្ញុំថាក្នុងការរស់ស៊ីសម័យស្កលពាណិជ្ជកម្មហ្នឹងគេប្រកួតគ្នាផងគេធ្វើជាដៃគូគ្នាផងម្នាក់ភ្លេចគិតហ្នឹងភ្លេចគិតថាខ្លួនឯង restaurant ហាងទាំងអស់នៅជុំវិញគ្នាអញ្ចឹងដាច់ដោយសារតែកន្លែងហ្នឹងជាកន្លែង restaurant ជុំគ្នាច្រើនហ្នឹងក៏ដាច់ភាសាអញ្ចឹងដែរហើយបើគាត់ទៅបើកម្នាក់ឯងគិនកលៀតណាមួយម្នាក់ឯងស្កាត់តែឯងក៏អត់ដែរហើយអញ្ចឹងទៅគាត់រស់ស៊ីជួនកាលអត់បានគិតអាហ្នឹងទេគិតតែពីខំប្រឹងងាកមកផ្ដួលឡាជុំវិញនឹងចុះឡើងយកឡើងអីអត់រួចទេជាមួយគ្នានេះដែរឯកឧត្តមមេងសធិរាបានបញ្ជាក់ពីការទទួលខុសត្រូវនិងការជួយជ្រោមជ្រែងរបស់រដ្ឋាភិបាលចំពោះសហគ្រាសធុនតូចនិងមធ្យមនេះដែរសិក្ខាសាលាព្រឹកនេះគោលបំណងធំជាងគេគឺចង់បង្កើនការយល់ដឹងរបស់សហគ្រាសរបស់យើងនៅក្នុងស្រុកហ្នឹងឲ្យជ្រាបពីមធ្យោបាយពីវិធីសាស្ត្រក្នុងការលើកកម្ពស់ភាពប្រកួតប្រជែងរបស់គាត់ហើយទី2ដើម្បីឲ្យគាត់ទាំងអស់គ្នាហ្នឹងចាប់ផ្ដើមចូលរួមធ្វើការជាមួយរដ្ឋាភិបាលដូចខ្ញុំថាអញ្ចឹងយើងទាំងអស់គ្នាប្រឹងដូចគ្នាប្រទេសណាគេប្រឹងដែរប៉ុន្តែកត្តាដែលកំណត់ជោគជ័យអ្នកឈ្នះអ្នកចាញ់គឺត្រង់ថាយើងធ្វើការមួយគ្នាអត់បើរដ្ឋាភិបាលនិងសហគ្រាសសន្តិនិកមធ្យមនឹងធ្វើការជាមួយគ្នាហ្នឹងយើងអាចជោគជ័យយើងអាចឈ្នះគេហើយរឿងដែលសំខាន់ជាងគេនៅពីក្រោយគម្រោងនេះជំនាញផ្នែកមួយទៀតដែលនៅពីក្រោយហ្នឹងគឺផ្នែកការកសាងគោលនយោបាយការកសាងគោលនយោបាយដើម្បីជំរុញគាំទ្រសហគ្រាសសន្តិនិកមធ្យមនេះត្រូវការចូលរួមពីសហគ្រាសសន្តិនិកមធ្យមដោយគាត់និយាយចឹងការរៀបចំគោលនយោបាយត្រូវរៀបចំពីក្រោមឡើងលើមិនអាចរដ្ឋាភិបាលអង្គុយប្រមើលមើលទោះទាយឃើញត្រូវថាសហគ្រាសសន្តិនិកមធ្យមត្រូវជួយមិនទេព្រោះរដ្ឋាភិបាលមិនមែនអ្នករស់ស៊ីទេអញ្ចឹងអ្នករស់ស៊ីត្រូវចូលរួមរដ្ឋាភិបាលប្រាប់រដ្ឋាភិបាលវិញថាតើគាត់ត្រូវការគោលនយោបាយអីត្រូវការរដ្ឋាភិបាលជួយអីដាក់ដើម្បីឲ្យចំនឹងជំងឺរបស់គាត់ហ្នឹងអញ្ចឹងហើយការដែលយើងធ្វើ business diagnostic ហ្នឹងសំខាន់ណាស់សំខាន់ទី1វាជួយផ្ទាល់ដល់ការថែរក្សាសុខភាពរបស់សហគ្រាសយើងផងទី2ជួយរដ្ឋាភិបាលដឹងពីជំងឺរបស់សហគ្រាសយើងផងដើម្បីយើងធ្វើគោលនយោបាយចំកន្លងមកខ្ញុំអត់ទាន់ឃើញមានអាណិតដូចដើមណាមួយដែលពាក់ព័ន្ធទៅនឹងការកែតម្រង់ក្នុងវិស័យបណ្ដាដើម្បីជួយដល់សហគ្រាសសន្តិនិកមធ្យមនេះប៉ុន្តែយើងមានកំណត់រៀបតាមច្រើនពាក់ព័ន្ធនឹងការជួយធ្វើយ៉ាងណាឲ្យសហគ្រាសសន្តិនិកមធ្យមរបស់យើងទទួលបានអរិញប្រទានមានប្រភពអរិញវត្ថុដើម្បីខ្ចីយកទៅពង្រីកទុនការវិនិយោគផ្សេងហើយខ្ញុំរំពឹងថាការរៀបចំគោលនយោបាយដែលគាត់រៀបក្រុមនឹងធ្វើនេះនឹងមានផ្នែកមួយដែលនិយាយអំពីការរៀបចំខាងផ្នែកបណ្ដាដើម្បីជួយដល់សហគ្រាសសន្តិនិកមធ្យមនេះគ្រាន់តែថាទៅតាមទិសដៅណាខ្ញុំអត់ដឹងទេប៉ុន្តែយើងត្រូវតែរៀនសូត្រពីបទពិសោធន៍របស់ប្រទេសជិតខាងហើយយើងមិនអាចដើរខុសពីកន្លងតំបន់ទេហើយយើងមានតែថែមត្រូវតែឈ្លាសវៃជាងគេហើយឆ្នៃប្រឌិតខ្លាំងជាងគេដើម្បីឲ្យយើងអាចឈ្នះគេបានឲ្យតាមគេទាន់ត្រូវធ្វើលើសពីអ្វីដែលគេធ្វើក្នុងតំបន់នឹងថែមទៀតផងប៉ុន្តែអ្វីទាំងអស់ហ្នឹងវាអាស្រ័យទៅលើតម្រូវការរបស់សហគ្រាសសន្តិនិកមធ្យមរបស់យើងដែរសហគ្រាសសន្តិនិកមធ្យមហ្នឹងបើសិនជាគាត់ថាអារឿងពុតណាអត់បញ្ហាទេអាហ្នឹងវាអត់ចាំបាច់ទៅដោះប៉ុន្តែបើគាត់ចូលរួមជាមួយយើងក្នុងការរៀបចំគោលនយោបាយហ្នឹងហើយគាត់ថារឿងហ្នឹងជារឿងសំខាន់ត្រូវដោះស្រាយអាហ្នឹងប្រកបជាត្រូវបានដោះស្រាយបណ្ដាព័ត៌មានបរទេស The Star បានរាយការណ៍ថាធនាគារពាណិជ្ជរបស់ប្រទេសម៉ាឡេស៊ីដែលមានឈ្មោះថា Maybank ក្រុងនឹងបើកសាខារបស់ខ្លួនចំនួន4កន្លែងទៀតនៅក្នុងប្រទេសកម្ពុជានៅដំណាច់ឆ្នាំ2013នេះសេចក្តីរាយការណ៍បានបង្ហាញថាបច្ចុប្បន្នធនាគារ Maybank កំពុងតែប្រតិបត្តិការសេវាកម្មហិរញ្ញវត្ថុរបស់ខ្លួននៅក្នុងសាខាចំនួន12កន្លែងរួចទៅហើយធនាគារ Maybank គឺជាធនាគារពាណិជ្ជមួយនៅក្នុងចំណោមធនាគារពាណិជ្ជចំនួន5ដែលវិនិយោគដោយប្រទេសម៉ាឡេស៊ីនៅកម្ពុជាដែលក្នុងនោះរួមមានដូចជាធនាគារហុងលេងអុងធនាគារកម្ពុជាសាធារណៈធនាគារ CIMB និងធនាគារ Phong DBS នៅក្នុងប្រទេសកម្ពុជាមានធនាគារពាណិជ្ជចំនួន34កំពុងប្រតិបត្តិការអាជីវកម្មរបស់ខ្លួននៅក្នុងនោះរួមមានធនាគារក្នុងស្រុកធនាគារមកពីប្រទេសវៀតណាមចិនឥណ្ឌាតៃវ៉ាន់អូស្ត្រាលីជប៉ុនកូរ៉េខាងត្បូងជាដើម
ក្រៅពីធនាគារពាណិជ្ជកម្ពុជាមានធនាគារឯកទេសចំនួន7និងស្ថាប័នមីក្រូហិរញ្ញវត្ថុចំនួន37 កិត្តិកម្មឆមីទី1ឆ្នាំ2013នេះទំហំទឹកប្រាក់អនុទានដែលធនាគារអតិថិជនខ្ចីមានចំនួន6កដោសញ្ញា$2000 លានសហរដ្ឋអាមេរិកប្រាក់បញ្ញើមានចំនួន6កដោសញ្ញា$75,000 លានសហរដ្ឋអាមេរិកហើយនឹងមានអ្នកខ្ចីលុយចំនួន1កដោសញ្ញា6លាននាក់និងអ្នកដែលដាក់ប្រាក់បញ្ញើចំនួន1កដោសញ្ញា9លាននាក់ក្រុមហ៊ុនស្រាបៀរកម្ពុជាបានផ្ដល់រង្វាន់ម៉ូតូដល់អ្នកឈ្នះជារៀងរាល់ថ្ងៃហើយគិតមកដល់ថ្ងៃនេះគឺបានប្រគល់រង្វាន់ម៉ូតូសរុបគឺចំនួន40គ្រឿងហើយក្រុមហ៊ុនខ្មែរ Provery Limited បានប្រគល់នៅរង្វាន់ម៉ូតូ5គ្រឿងបន្ថែមទៀតដល់អតិថិជន5រូបដែលបានឈ្នះនៅក្នុងកម្មវិធីឈ្នះម៉ូតូ5គ្រឿងរាល់ថ្ងៃនៅលើក្រវិលនិងគម្រប់កំពង់ស្រាបៀរកម្ពុជាការប្រគល់រង្វាន់នេះពេលថ្មីនេះគឺជាការប្រគល់នៅរង្វាន់លើកទី8ដែលសរុបចំនួនអតិថិជនបាន40នាក់ហើយរង្វាន់នេះនឹងផ្ដល់ជូនជាបន្តបន្ទាប់រហូតដល់ដំណាច់ឆ្នាំ2013នេះលោកលេងវុធាតំណាងក្រុមហ៊ុនខ្មែរ Provery Limited បានចូលរួមប្រគល់នៅរង្វាន់ម៉ូតូនេះបានថ្លែងអំណរគុណចំពោះអតិថិជនទាំងអស់ដែលនិយមពិសាស្រាបៀរកម្ពុជាលោកថារង្វាន់ជាច្រើនកំពុងរងចាំអ្នកឈ្នះជាបន្តបន្ទាប់ទៀតហើយអ្នកឈ្នះម៉ូតូលើកទី8នេះរួមមានទី1លោកសារឿនសាម៉ាឌីរស់នៅក្នុងក្រុងព្រះសីហនុទី2លោកលឹមសៀវប៉ាវស្នាក់នៅឃុំបន្ទាយដែកខេត្តកណ្ដាលទី3លោកប៊ុនបូរីស្នាក់នៅក្រុងប៉ោយប៉ែតទី4លោកសេងធីរស់នៅខណ្ឌចំការមនរាជធានីភ្នំពេញនិងទី5លោកអុចអឿនស្នាក់នៅស្រុកព្រៃឈរខេត្តកំពង់ចាមសូមជម្រាបថាស្រាបៀរកម្ពុជាទើបតែឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិក្នុងចំណោមស្រាបៀរល្បីៗចំនួន953ម៉ាកមកពី47ប្រទេសនៅក្នុងប្រទេសអង់គ្លេសក្នុងឆ្នាំ2013នេះហើយក្រុមហ៊ុនក៏ទើបតែបាននាំចេញទៅលក់នៅប្រទេសចំនួន3រួចមកហើយដែលរួមមានដូចជាប្រទេសជប៉ុនម៉ាឡេស៊ីនិងបារាំងជាដើមតែចុះដល់សប្តាហ៍ទី10នេះក្រុមហ៊ុន Honda បានប្រគល់រង្វាន់បន្តោងខ្សែកមាសដល់អតិថិជនចំនួន40រូបបន្ថែមទៀតដែលសរុបបន្តោងខ្សែកមាសទាំងអស់គឺចំនួន521បន្តោងហើយនៅក្រុមហ៊ុន NCH Honda កាលពីថ្ងៃទី28ខែសីហាឆ្នាំ2013នេះក្រុមហ៊ុនបានរៀបចំនៅកម្មវិធីចែកបន្តោងខ្សែកមាសដល់អតិថិជនចំនួន40រូបបន្ថែមទៀតដែលមកពីបណ្ដាខេត្តក្រុងនានានៅក្នុងប្រទេសកម្ពុជាចូលមកដល់សប្តាហ៍នេះគឺជាសប្តាហ៍ទី10ហើយនៃការផ្ដល់នូវរង្វាន់បន្តោងខ្សែកមាសដល់អតិថិជនហើយសរុបចំនួនបន្តោងខ្សែកមាសដល់សប្តាហ៍ទី10នេះមានចំនួន521បន្តោងតំណាងក្រុមហ៊ុន NCH Honda លោកស្រីប្រាក់បូនីរ៉ាជាអ្នកប្រគល់នៅរង្វាន់បន្តោងខ្សែកមាសបានមានប្រសាសន៍ដឹងថាតាមរយៈនៃកំណើនអតិថិជនឈ្នះរង្វាន់ជាបន្តបន្ទាប់នេះបង្ហាញឲ្យឃើញថាចំនួននៃការលក់នៅម៉ូតូរបស់ក្រុមហ៊ុន NCH Honda មានកំណើនកើនឡើងដោយការផ្ដល់នូវទំនុកចិត្តទៅលើគុណភាពនិងសេវាកម្មពីអ្នកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាជាមួយគ្នានេះអតិថិជនដែលកោសល្យឆ្នោតហើយមិនទាន់បានឈ្នះរង្វាន់ពីក្រុមហ៊ុនអតិថិជនអាចនឹងមានឱកាសជាច្រើនលើកទី2ម្ដងទៀតក្នុងការចូលរួមចាប់រង្វាន់ Honda Dream 125 Series ឆ្នាំ2013ដែលនឹងប្រព្រឹត្តធ្វើនៅក្នុងកម្មវិធីរាត្រីកម្សាន្តនៃស្ថានីយទូរទស្សន៍ CTN នាថ្ងៃទី12ខែតុលាឆ្នាំ2013ខាងមុខនេះសូមបញ្ជាក់ថានៅក្នុងឱកាសគម្រប់ខួប20ឆ្នាំរបស់ក្រុមហ៊ុន NCH Honda ក្រុមហ៊ុនបានផ្ដល់នូវរង្វាន់បន្តោងខ្សែកមាសដល់អតិថិជនដែលបានទិញនៅម៉ូតូគ្រប់ model តាមរយៈការកោសល្យឆ្នោតភ្លាមឈ្នះភ្លាមដែលក្នុងមួយបន្តោងខ្សែកមាសនោះមានតម្លៃ1,200,000 រៀលតែព័ត៌មានសេដ្ឋកិច្ចចុងក្រោយសម្រាប់ថ្ងៃនេះគឺក្រុមហ៊ុន HP បានបង្ហាញនូវផលិតផលស៊េរីថ្មីក្រុមហ៊ុន HP ដែលផ្គត់ផ្គង់សម្ភារៈការិយាល័យនិងកុំព្យូទ័របានបង្ហាញផលិតផលស៊េរីថ្មីសម្រាប់ឆ្នាំ2013នេះកម្មវិធីនេះបានប្រារព្ធធ្វើឡើងនៅសន្តាគារ Sunway កាលពីថ្ងៃទី27ខែសីហាឆ្នាំ2013ក្រោមបទបង្ហាញអ្នកជំនាញផ្នែកព័ត៌មានវិទ្យាមកពីបរទេសតំណាងក្រុមហ៊ុនបានឲ្យដឹងថាផលិតផលស៊េរីថ្មីនេះគឺជាការកែច្នៃប្រឌិតថ្មីដែលផ្ដល់បទពិសោធន៍នៃការតភ្ជាប់និងសមត្ថភាពថ្មីដល់អ្នកប្រើប្រាស់ក្រុមហ៊ុន HP បានផលិតនៅកុំព្យូទ័រប្រភេទ HP Slate-book X2 ដែលផ្ដល់នូវមុខងារពេញលេញនៃកុំព្យូទ័រ notebook ដែរហើយអាចផ្ដាច់ចេញធ្វើជា tablet បានងាយស្រួលសម្រាប់សិស្សនិស្សិតក្រុមគ្រួសារនិងអ្នកធ្វើការជាដើម
តំណាងក្រុមហ៊ុនបានបន្តថាដោយសារបច្ចុប្បន្នអ្នកប្រើប្រាស់មានការធ្វើដំណើរច្រើនហើយត្រូវការបច្ចេកវិទ្យាដែលផ្ដល់នូវការតភ្ជាប់សម្រាប់ការងារនិងកិច្ចការសាលានៅគ្រប់ពេលនិងគ្រប់ទីកន្លែងជាមួយនឹងការតភ្ជាប់ជាមួយនឹងម៉ាស៊ីន HP និងកុំព្យូទ័រស៊េរីថ្មីនេះ HP/Book X2 និង HP/21 All-in-One ព្រមទាំងម៉ាស៊ីនព្រីន HP Deshed Ink Advantage ស៊េរីថ្មីនេះត្រូវបានរចនាឡើងជាពិសេសដើម្បីបំពេញតម្រូវការរបស់អ្នកប្រើប្រាស់នាពេលបច្ចុប្បន្នហើយអាចតភ្ជាប់ទៅនឹងឧបករណ៍សំខាន់ដទៃទៀតផងដែរ So this is the ProBook, the new ProBook 4. សូមស្វាគមន៍លោកនាងកញ្ញាសាជាថ្មីមកកាន់ព័ត៌មានសេដ្ឋកិច្ចសកល Global Business ថ្ងៃនេះត្រូវនៅថ្ងៃប្រហ័សទី29សីហាហើយនៅថ្ងៃនេះអ្វីដែលជាព័ត៌មានសំខាន់គឺយើងសង្កេតឃើញថាទាំងទីផ្សារអាស៊ីអឺរ៉ុបនិងសហរដ្ឋអាមេរិកសុទ្ធតែបានកើនឡើងវិញហើយបន្ទាប់ពីបានធ្លាក់ចុះបន្តគ្នានៅរយៈពេលប៉ុន្មានថ្ងៃនេះចំពោះទីផ្សារភាគហ៊ុនតំបន់អាស៊ីភាគច្រើននៅថ្ងៃនេះគឺបានកើនឡើងវិញដោយនាងខ្ញុំបានជម្រាបជូនកាលពីខាងដើមតែទោះបីជាយ៉ាងណាក៏ដោយអ្នកជំនួញនៅតែឃ្លាំមើលនៅតែព្រួយបារម្ភអំពីកិច្ចអន្តរាគមន៍បែបយោធារបស់លោកខាងលិចដែលដឹកនាំដោយសហរដ្ឋអាមេរិកទៅលើវិបត្តិនៅស៊ីរីដោយចោទរដ្ឋាភិបាលស៊ីរីថាដែលបានប្រើប្រាស់នៅអាវុធគីមីទៅលើជនស៊ីវិលនៅក្នុងនោះយើងឃើញថាទីផ្សារនេះគេប្រទេសជប៉ុនគឺបានកើនឡើងវិញនៅក្នុងកម្រិត0កដកសញ្ញា 91% ចំណែកហុងកុងក៏បានកើនឡើងវិញដែរប៉ុន្តែនៅក្នុងកម្រិតទាបទេនៅក្នុងកម្រិត0កដកសញ្ញា 48%ឯសេអ៊ូលវិញហាក់ដូចជាបានកើនឡើងខ្ពស់ជាងគេគឺបានបិទបញ្ចប់ដោយកើនឡើងនៅក្នុងកម្រិត1កដកសញ្ញា 22% ហើយចុងក្រោយគឺជាទីផ្សារសៀងហៃដោយឡែកទេទីផ្សារសៀងហៃនៅតែបន្តធ្លាក់ចុះនៅថ្ងៃនេះទោះបីជាមានស្ថានភាពល្អប្រសើរជាងមុនក៏ដោយប៉ុន្តែនៅធ្លាក់ចុះគឺធ្លាក់ចុះនៅក្នុងកម្រិត0កដកសញ្ញា 19%ឥឡូវយើងក៏លេចទៅមើលទីផ្សារភាគហ៊ុននៅតំបន់អឺរ៉ុបវិញទីផ្សារភាគហ៊ុននៅតំបន់អឺរ៉ុបទើបតែឈានមកដល់ពាក់កណ្ដាលទីនៃការជួញដូរនៅឡើយទេពីព្រោះនៅអឺរ៉ុបគឺខុសជាមួយនឹងប្រទេសកម្ពុជាចំនួន6ម៉ោងហើយមកដល់ពេលនេះទើបតែឈានមកដល់ថ្ងៃពាក់កណ្ដាលថ្ងៃនៅក្នុងទ្វីបអឺរ៉ុបយើងសង្កេតឃើញថាក៏ដូចជាទីផ្សារភាគហ៊ុននៅតំបន់អាស៊ីដែរអឺរ៉ុបសុទ្ធតែកំពុងកើនឡើងនៅថ្ងៃនេះទាំង FTSE របស់ទីក្រុងឡុង Frankfurt Dutch របស់អាល្លឺម៉ង់និង Paris CAC របស់បារាំងឥឡូវយើងក៏លេចទៅមើលទីផ្សារភាគហ៊ុននៅសហរដ្ឋអាមេរិក Wall Street ឯនោះវិញនៅសហរដ្ឋអាមេរិកមិនទាន់បើកដំណើរការទេសម្រាប់ថ្ងៃប្រហ័សព្រឹកពីព្រោះនៅអាមេរិកទើបតែព្រឹកព្រលឹមអល់នៅឯសហរដ្ឋអាមេរិកប្រហែលម៉ោងទៀតទៅបានដំណើរការចំពោះការជួញដូរផ្សារហ៊ុននៅព្រឹកថ្ងៃប្រហ័សនេះក៏ប៉ុន្តែបើយើងនិយាយអំពីការបិទផ្សារហ៊ុនកាលពីថ្ងៃពុធសប្តាហ៍មុនយើងសង្កេតឃើញថាមានការកើនឡើងដូចជាតំបន់អាស៊ីក៏ដូចជាតំបន់អឺរ៉ុបផងដែរបើទោះបីជានៅតែមានក្តីព្រួយបារម្ភទាក់ទងទៅនឹងកិច្ចអន្តរាគមន៍បែបយោធាការវាយប្រហារបែបយោធាទៅលើប្រទេសស៊ីរីដែលដឹកនាំដោយសហរដ្ឋអាមេរិកក៏ដោយយើងឃើញថានៅក្នុងនោះដោចនបានកើនឡើងនៅក្នុងអត្រា0កដកសញ្ញា 33% ចំណែក Nasdaq វិញក៏បានកើនឡើងដែរនៅក្នុងកម្រិត0កដកសញ្ញា 41%ចុះថាតើមានការប្រែប្រួលយ៉ាងណាខ្លះចំពោះទីផ្សារទំនិញនៅលើពិភពលោកគឺដោយគីមពីម្សិលមិញដែរទីផ្សារទំនិញនៅលើពិភពលោកជាពិសេសប្រេងនិងមាសគឺមានការប្រែប្រួលផ្ទុយពីទីផ្សារភាគហ៊ុននៅក្នុងតំបន់អាស៊ីអាមេរិកនិងសហរដ្ឋអាមេរិកនិងអឺរ៉ុបពីព្រោះនៅពេលដែលមានស្ថានភាពប្រសើរឡើងវិញប្រេងនិងតម្លៃមាសហាក់ដូចជាចុះថយចុះវិញនៅក្នុងនោះយើងឃើញថាប្រេងឆៅមានតម្លៃប្រមាណជាង$115កាលពីម្សិលមិញក៏មានតម្លៃជាង$115ដែរប៉ុន្តែបើយើងនិយាយអំពីដោយលំអិតនៃតួលេខតែម្ដងគឺមានការធ្លាក់ចុះបន្តិចឯមាសវិញគឺមានការធ្លាក់ចុះច្រើននៅថ្ងៃនេះគឺធ្លាក់ចុះដល់ទៅ$15នៅក្នុង1អោនមាសគឺក្នុង1អោនហ្នឹងមានតម្លៃត្រឹមតែ$1408ប៉ុណ្ណោះដែលកាលពីម្សិលមិញយើងឃើញថាមានដល់តម្លៃដល់$1423យើងឃើញថាមានការធ្លាក់ចុះប្រមាណជា$15ហើយនៅក្នុងនោះដែរយើងសម្រាប់ជូនថា1អោនស្មើនឹងប្រមាណជា8ជីមាសនៅក្នុងប្រទេសកម្ពុជាទស្សនិកជនសូមស្វាគមន៍មកកាន់វគ្គពាណិជ្ជកម្មធំនៅរឿងរ៉ាវទី1នេះគឺជារឿងរ៉ាវតាក់ទងទៅនឹងប្រទេសហ្វីលីពីន
យើងហាក់ដូចជាមិនសូវបាននិយាយច្រើនទេពីប្រទេសហ្វីលីពីនក៏ព្រោះតែពិភពលោកផ្ដោតសំខាន់ច្រើនទៅលើប្រទេសដទៃទៀតដូចជានៅអឺរ៉ុបនៅសហរដ្ឋអាមេរិកក៏ដូចជាប្រទេសចិនក៏ប៉ុន្តែនៅថ្ងៃនេះយើងលើកឡើងពីប្រទេសហ្វីលីពីនពីព្រោះដោយសារតែមានកំណើនសេដ្ឋកិច្ចប្រទេសហ្វីលីពីនហ្នឹងកើនឡើងហួសពីការព្រៀងទុកហើយសំខាន់ជាងគេនោះនៅរយៈពេល4 ត្រីមាសចុងក្រោយនេះឃើញថាប្រទេសហ្វីលីពីនមានកំណើនសេដ្ឋកិច្ចខ្លាំងដែលคล้ายទៅជាប្រទេសគំរូនៃកំណើនសេដ្ឋកិច្ចបើប្រៀបធៀបទៅនឹងប្រទេសផ្សេងទៀតនៅក្នុងតំបន់ដែលមានកំណើនសេដ្ឋកិច្ចមានលក្ខណៈយឺតយ៉ាវគឺថាសេដ្ឋកិច្ចប្រទេសហ្វីលីពីនមានលក្ខណៈប្រសើរជាងការព្យាករណ៍ទុកដោយសារតែវិស័យសេវាកម្មរបស់ខ្លួននិងអ្នកប្រើប្រាស់នឹងបានកើនឡើងហើយការចំណាយរបស់រដ្ឋាភិបាលក៏ច្រើនជាងមុនផងដែរសេដ្ឋកិច្ចរបស់ប្រទេសនេះបានកើនឡើង 7.5% ចន្លោះពីខែមេសាទៅដល់ខែមិថុនានៅក្នុងឆ្នាំនេះបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនវាគឺជាត្រីមាសទី4ហើយដែលសេដ្ឋកិច្ចរបស់ហ្វីលីពីននឹងបានកើនឡើងលើសពី 7% ដែលធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសគំរូដោយដែលនាងខ្ញុំជម្រាបជូនខាងដើមនៅក្នុងតំបន់ដោយសារតែសេដ្ឋកិច្ចរបស់ប្រទេសដទៃទៀតនឹងមានការកើនឡើងយ៉ាងយឺតទោះជាយ៉ាងណាក្តីទីក្រុងម៉ានីលបានប៉ះទង្គិចនៅក្នុងប្រមាណសប្តាហ៍ចុងក្រោយនេះដោយអ្នកវិនិយោគមួយចំនួននឹងបានចាក់ចេញពីប្រទេសសេដ្ឋកិច្ចកំពុងអភិវឌ្ឍខ្លាំងនៅក្នុងតំបន់ហើយការចាក់ចេញនេះក៏បានប៉ះពាល់ផងដែរដល់ទីផ្សារភាគហ៊ុននិងរូបិយប័ណ្ណនៅក្នុងប្រទេសមួយចំនួនដូចជាប្រទេសឥណ្ឌាឥណ្ឌូនេស៊ីនិងប្រទេសថៃដោយសារតែសហរដ្ឋអាមេរិកនឹងបានសម្រេចកាត់បន្ថយកម្មវិធីជំរុញកំណើនសេដ្ឋកិច្ចរបស់ខ្លួនឲ្យបានឆាប់នៅខែក្រោយនេះហើយវិធានការនេះក៏ដោយសារតែធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងចង់បង្កើនសាច់ប្រាក់នៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកចាឥឡូវយើងទៅមើលអ្វីដែលកើតឡើងនៅឯប្រទេសនូវែលសេឡង់គឺតាក់ទងទៅនឹងរឿងអាស្រូវនៃម៉ាកយីហោទឹកដោះគោមួយជាទឹកដោះគោសម្រាប់ទារកហ្នឹងដែលមានពាក្យចចាមអារាមថាទឹកដោះគោនេះឈ្មោះហៅថាហ្វុងតេរ៉ាហ្នឹងបង្កជាជំងឺប៉ុន្តែតាមពិតទៅបើតាមរាជរដ្ឋាភិបាលរបស់ប្រទេសនូវែលសេឡង់គឺมันមានដូចការចោទប្រកាន់នោះទេគួរបញ្ជាក់ថាភាពភ័យខ្លាចដែលថាទឹកដោះគោម៉ាកយីហោហ្វុងតេរ៉ានៅប្រទេសនូវែលសេឡង់ដែលបានធ្វើឲ្យមានការប្រកាសរឹបអូសទឹកដោះគោនេះចេញពីទីផ្សារទូទាំងពិភពលោកតាមពិតទៅគឺជាការជូនដំណឹងមិនពិតនោះទេអាជ្ញាធរប្រទេសនូវែលសេឡង់បានអះអាងថាទឹកដោះគោហ្វុងតេរ៉ាមិនមានភាពគ្រោះថ្នាក់ដល់សាធារណជនណាមួយឡើយប៉ុន្តែវាហួសទៅហើយពីព្រោះរឿងអាស្រូវនេះបាននាំឲ្យទឹកដោះគោទារកខាងលើត្រូវបានគេដកចេញពីប្រទេសចិនរហូតដល់ប្រទេសអារ៉ាប៊ីសាអូឌីទៅទៀតនៅដើមខែនេះហើយជាពិសេសបានបំផ្លាញនៅកិត្តិនាមរបស់ប្រទេសនូវែលសេឡង់ដែលធ្លាប់ស្គាល់ថាជាប្រទេសដែលមានអនាម័យខ្ពស់និងស្រឡាញ់ធម្មជាតិទស្សនិកជនយើងចូលមកដល់វគ្គបទវិភាគហើយនៅថ្ងៃនេះហើយនៅក្នុងវគ្គបទវិភាគនេះនាងខ្ញុំចង់លើកឡើងនិយាយអំពីសេដ្ឋកិច្ចរបស់ប្រទេសបារាំងយើងដឹងហើយថាសេដ្ឋកិច្ចរបស់ប្រទេសបារាំងក៏ដូចជាប្រទេសនៅតំបន់អឺរ៉ុបមួយចំនួនគឺបានជួបប្រទះនៅពពកខ្មៅនៃវិបត្តិសេដ្ឋកិច្ចដ៏ខ្លាំងក្លាដោយសារតែមានវិបត្តិនៅភាពអត់ការងារធ្វើហើយនឹងការឆេះតិពលរបស់ប្រទេសមួយចំនួនទៀតដូចជាប្រទេសក្រិចអេស្ប៉ាញដែលជំពាក់បំណុលវ៉ាន់កដែលធ្វើឲ្យប្រទេសដទៃទៀតនឹងទទួលរងឥទ្ធិពលផងដែរក៏ប៉ុន្តែនៅថ្ងៃនេះយើងមានព័ត៌មានថ្មីជាច្រើនទាក់ទងទៅនឹងភាពជាវិជ្ជមាននៃសេដ្ឋកិច្ចរបស់ប្រទេសបារាំងដោយលោកនាយករដ្ឋមន្ត្រីប្រទេសបារាំងឈ្មោះហៅថា Jean-Marc Ayrault បានប្រកាសថាកំណែតម្រង់មួយចំនួនកំពុងតែផ្លាស់ប្ដូរហើយប្រទេសបារាំងថ្មីនឹងដែលមានមុខមាត់ថ្មីនឹងលេចជារូបរាងដោយនឹងអាចបញ្ចប់នៅទសវត្សរ៍ខ្មៅងងឹតនៃសេដ្ឋកិច្ចរបស់ប្រទេសបារាំងលោក Jean-Marc Ayrault បាននិយាយថាលោកជឿថាប្រទេសបារាំងថ្មីកំពុងតែលេចចេញជារូបរាងហើយរដ្ឋាភិបាលសង្គមនិយមបារាំងហៅថារដ្ឋាភិបាល PS នឹងបានបញ្ចេញការខិតខំប្រឹងប្រែងដ៏សំខាន់ដើម្បីធ្វើកំណែតម្រង់ប្រព័ន្ធសោធនបំណុលរបស់ខ្លួនហើយស្ថិតនៅក្រោមសម្ពាធរបស់ទីក្រុងប្រ៊ុយសែលនឹងប្រទេសបារាំងកំពុងតែសម្លឹងមើលធ្វើយ៉ាងណាដើម្បីបំពេញចន្លោះប្រហោងដែលចន្លោះប្រហោងនេះធ្វើឲ្យស្ថានភាពសោធនទូទៅរបស់ខ្លួននឹងធ្លាក់ចុះជាង 20,000 លានអឺរ៉ូគឺស្មើនឹង 27,000 លានដុល្លារដែលចូលទៅដល់កាន់ចំណុចក្រហមនៅឆ្នាំ 2020 ប៉ុន្តែការធ្វើកំណែតម្រង់សោធននឹងគឺនៅតែមានភាពមិនចុះសម្រុងគ្នារយៈពេលកន្លងមកនៅប្រទេសបារាំងដោយនៅក្នុងឆ្នាំ 1995 និងឆ្នាំ 2010 ហ្នឹងមានការតវ៉ាធំជាច្រើនហើយនឹងមានកោតកម្មដូច្នេះគេមើលឃើញថាកំណែតម្រង់ចុងក្រោយនេះគឺជាការសាកល្បងដ៏ធំសម្រាប់លោកប្រធានាធិបតី François Hollande ហើយផែនការដែលបានប្រកាសនេះនឹងត្រូវយកមកចរចានៅលើតុជាផ្លូវការនៅថ្ងៃទី 18 ខែកញ្ញាខាងមុខនេះដើម្បីជៀសវាងសំណើដល់ជំរងចម្រាស់មួយចំនួនរួមបញ្ចូលបញ្ហាពន្ធថ្មីមួយលើការចូលនិវត្តន៍នៅប្រទេសបារាំង
ហើយព័ត៌មានសេដ្ឋកិច្ចសកល Global Business ក៏បានមកដល់ទីបញ្ចប់ហើយទស្សនិកជនសូមទស្សនិកជនរងចាំទស្សនានៅថ្ងៃស្អែកទៀតតាមពេលវេលានៅម៉ោងដដែលឥឡូវនេះនាងខ្ញុំអង្គច័ន្ទសុភាសូមជម្រាបត្រឹមប៉ុណ្ណេះសិនហើយសូមអញ្ជើញទស្សនិកជនបន្តតាមដាននៅព័ត៌មានផ្សេងៗទៀតរបស់បណ្ដាញទូទស្សន៍ CNC ជាពិសេសទាក់ទងទៅនឹងព័ត៌មានអន្តរជាតិ